អូនទេសភាពពេលព្រឹកចាបងប្អូនឃើញហើយបបកមេឃយើងពេលព្រលឹមស្អាតអញ្ចឹងខ្ញុំទេសភាពមាត់ទន្លេពេលព្រឹកព្រលឹមបងប្អូនឃើញអាចពពកស្អាតទេសភាពពេលព្រឹកព្រលឹមចានៅមាត់ទន្លេឃើញអូ